មកដល់ជំងឺទឹកនោមប្រៃក្នុងប្រភេទទី1របៀបទី1បច្ចេកទេសទី1តាមក្បួនតម្រាឱសថបុរាណដូនតាខ្មែរយើងក្បួនវេជ្ជសាស្ត្របុរាណក្បួនប្រើរុក្ខជាតិជាឱសថក្បួនតម្រាថ្នាំខ្មែរទឹកនោមប្រៃនេះគឺយើងប្រើរុក្ខជាតិជាឱសថដោយយើងផ្គុំវត្ថុធាតុដើមរួមមានដើមកញ្ចាញ់អាជ្រូកដើមជីចាភ្លូដើមពុកមាត់ឆ្មាស្មៅប្រមោយដំរីស្មៅអណ្ដាតគោផ្លែដីផ្លៃស្មៅកដាប់ឈ្នាងនិងបញ្ញើក្អែកដើមរាំងរាំងដែលមានច្រើនភាគច្រើននៅស្រុកខ្មែរយើងគឺនៅដុះនៅក្នុងបឹងតែយើងយកបញ្ញើក្អែកដើមរាំងស្មៅកដាប់ឈ្នាងទាំងអស់នេះយើងលៃបរិមាណប្រហែលគ្នាហើយយើងយកទៅហាលថ្ងៃស្ងួតយកមកស្ងោរហូបឬយកទៅត្រាំស្រាតែយកល្អទឹកនោមប្រៃយើងគួរតែយកទៅធ្វើជាប្រភេទត្រាំស្ងោរដាក់ឆ្នាំងដីមកហើយយើងលៃប្រហែលគ្នាស្ងោរហូបមួយថ្ងៃហូបឲ្យបាន3លីត្រទឹកក្នុងមនុស្សម្នាក់